ជំរាបសួរបងប្អូននេះគឺជាតម្លៃមាសតាមហាងនីមួយៗមានពី២រយដុល្លារក្នុងមួយឈីដល់២រយមួយនិងពីរយប្រាំថ្ងៃនេះមានតែ៣ហាងទេដែលសារតែគេទៅអំទូកអស់ហើយតើតើងជាមួយនឹងពងមានជុំវិញតម្លៃមាសដែលធ្វើឲ្យមានប្រែប្រួលហ្នឹងគឺវាមាន៣រឿងនៅក្នុងថ្ងៃនេះតែប្រកបវិញយើងចេញពីតើតើងជាមួយនឹង CPI រឿងទី២តើតើជាមួយនឹងការបោះឆ្នោតពាក់កណ្ដាលអាណត្តិមានថាការរៀបចំការកោះសាសបោះឆ្នោតពាក់កណ្ដាលអាណត្តិរវាងប្រធាននាយដ្ឋបតីរវាងបក្សសាធារណរដ្ឋនិងបក្សប្រជាធិបតេយ្យដែលយើងដឹងហើយថាបច្ចុប្បន្នទោះបីជាសាធារណរដ្ឋអត់ទាន់បញ្ជាក់ពីអ្នកណាដែលជាប្រធានដឹកនាំរដ្ឋថ្ងៃហ្នឹងណាថានឹងចូលឈ្មោះថ្មីក៏គេក៏គេសំដៅទៅលើលោកដូណាល់ត្រាំនៅតែមានឥទ្ធិពលនៅក្នុងបកនឹងដដែលហើយយើងឃើញថាភាពជំរងចរះ
ព័ត៌មានបែបសេដ្ឋកិច្ចសូមជួយចុច Subscribe អរគុណជម្រាបលា